បាទសួស្តីបងប្អូនអ្នកស្នេហា VC កម្លាំងជួបគ្នាម្ដងទៀតហើយជាមួយនឹងកម្លាំងខ្យល់ហនុមានបាទអឺថ្ងៃនេះមានឈុតសំណុំដាច់បងបងបាទដុំអុកផ្សេងណាបងបងបាទអឺអានេះតាមភ្ញៀវកំងគាត់មានដុំអុកស្រេចអញ្ចឹងណាហ្នឹងហើយអញ្ចឹងគាត់ចង់បានទទួលប៉ុណ្ណឹងហើយវាធូរថ្លៃជាងអឺប្រភេទដុំជាប់ណាហ្នឹងហើយ ហើយកៃមានការប្រែប្រួលបងបងសនំក៏មានការប្រែប្រួលដែរបាទដោយសារខ្ញុំចង់ធ្វើវារៀង smooth ជាងមុនអញ្ចឹងណាបងបងបាទនេះ smooth ជាងរឿងប្រព័ន្ធកៃគឺ smooth ជាងបាទហើយតួអីគឺយើងធ្វើរៀងឈៀងបាទនៅយើងអត់ធ្វើជ្រុងពេកទេយើងធ្វើរឿងឈៀងណាបងបងបាទ ហ្នឹងហើយហើយនេះក៏ឈៀងដែរបងបងបាទមើលទៅវាវាអត់ជ្រុងបាទឈៀងនេះគឺកៃទន់ស្រួលលេងបងបងបាទស្រួលហ្នឹងហើយជើងខាងលើ11ដែរបងបងនេះ5.5ហើយរុនទៅក្រោមយើងធ្វើរាងធំដែរបងបាទ6កន្លះរុនទៅក្រោមឡើងមកពីខ្យល់នេះបាទនេះតើបានចោះប្រឡងនេះពីរគ្រាប់នេះអសម្រាប់ទប់ដុំអុកបាទអានេះត្រូវមានចៅសម្រាប់មូលពីរគ្រាប់ដែរបាទហើយក៏ថតឲ្យបងបងទស្សនាលេងសិនណាបាទហ្នឹងហើយយើងធ្វើមកមកកឹបចឹងមកបាទរួញឲ្យអឹបចឹងមកចាំយើងមូលប្រឡងមកវាណែនហើយបាទរូបរាងក៏ប៉ុណ្ណឹងឯងបងបងបាទហ្នឹងហើយមានអីច្រើនទេអានេះ regulator នេះភ្ញៀវកំងមកពីចិនខ្លួនឯងទេបងបងបាទហ្នឹងហើយគាត់កំងធៀបពិតទៅអានេះសំណុំរបស់គាត់កំងមកហើយគាត់ពិបាករោដុំនេះទេបានគាត់ពឹងមកឲ្យខ្ញុំធ្វើឲ្យណាបាទហ្នឹងហើយចឹងរូបរាងប៉ុណ្ណឹងហើយខាងក្រោយនេះបងបងបាទអានេះរុន5លីសម្រាប់បងបងយកទៅដាក់ស្វាយគឺសូបញ្ចូលទៅមូលបញ្ចូលហើយកន្លែងនេះយើងមានប្រឡង3គ្រាប់ហើយបើ20ឯងបងបងហេតុផលដែលធ្វើស្ពុកធ្វើប្រឡងអឺដោយសារខ្ញុំគិតថាអនាគតទៅបើសិនជាភ្ញៀវគាត់ចង់ប្រើកាកបត់ស្វ័យបត់ហ្នឹងគាត់អាចដោះដូរបានខ្លួនឯងអញ្ចឹងណាបងបងបាទហ្នឹងហើយយើងកុំឲ្យពិបាកក៏បើបើសិនជាធ្វើស្ពឺអាហ្នឹងយើងដោះដូរអត់កើតដោយសារវាមានស្ពឺហើយយើងត្រូវធ្វើប្រឡងថ្មីក្រៅផ្សេងទៀតអញ្ចឹងវាអាក្រក់មើលជាងអញ្ចឹងខ្ញុំសម្រេចថាធ្វើប្រឡងអញ្ចឹងទៅសម្រាប់ឲ្យអនាគតបើសិនជាគាត់ចង់ដោះដូរដាក់ស្វ័យបត់ស្វ័យអីអាហ្នឹងក៏យើងដោះដូរទៅតាមនឹងអញ្ចឹងណាបងបងបាទហ្នឹងហើយមិនមានអីច្រើនទេមានតែប៉ុណ្្នឹងឯងបងបងហ្នឹងហើយសម្រាប់បងបងមានចំណាប់អារម្មណ៍អាចទាក់ទងតាមនេះបានបាទបាទអេតវិរៈបុតនេះបាទ Telegram ណាហើយបើ Facebook កម្លាំងខ្យល់ហនុមានហ្នឹងបងបងបាទ OK អរគុណច្រើនជួបគ្នាក្នុងវីដេអូក្រោយ bye bye.